សួស្តីអតិថិជន AQ នេះក្រោយពីនៅ AQ ប្រហែលជា2 3អាទិត្យហើយចង់មួយខែជាមួយគ្នាឥឡូវអឺយើងធ្វើហើយហើយអឺវាទាញភ្លើងសូឡាហើយហើយហើយអឺមួយទៀតអតិថិជនទៅដោតអានេះឲ្យដិតតិចពីព្រោះគាត់ដោតអត់សូវដិតវាចង់ឲ្យលាយជើងអឺឥឡូវនេះវាផលិតភ្លើងហើយមានភ្លើង អឺ PV ភ្លើងរត់ហើយនេះដោយសារយើងមានពែទូចអញ្ចឹងវាផលិតកម្មទី1ទេហើយនេះយើងមកមើលទាំងអស់គ្នាហ្វាហ្វាហ្វានៅ OK ដំណើរការហើយហើយត្រៀមយកទៅឲ្យអតិថិជនវិញសម្រាប់អតិថិជនណាអឺដែលមានចង់ជួសជុលសិនធំធំចេះអាចផ្ញើឲ្យ AQ បានសូមអរគុណ។